ូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរំភើបជំនួសនិស្សិតខ្មែរត្រូវបានសភាវិស្វកម្មប្រទេសថៃជ្រើសរើសជានិស្សិតឆ្នើមព្រមទាំងទទួលបានមេដាយមាសប្រទានដោយព្រះមហាក្សត្រថៃទៀតផងកាលពីម្សិលមិញនេះបើយោងតាម Facebook មួយដែលមានឈ្មោះថាCambodian Student Association of Chaiaphum Ratchaphet University CSA CPRU បានបង្ហោះសារដ៏គួរឲ្យរំភើបមួយស្ដីពីនិស្សិតកម្ពុជាយើងមានឈ្មោះថាព្រំលីផេងដែលបានសភាវិស្វកម្មប្រទេសថៃជ្រើសរើសជានិស្សិតឆ្នើមព្រមទាំងទទួលបានមេដាយមាសប្រទានដោយព្រះមហាក្សត្រថៃទៀតក្នុងនោះ Facebook នេះបានបញ្ជាក់ថាអបអរសាទរដល់និស្សិតកម្ពុជាយើងព្រំលីផេងអតីតនិស្សិតអាហារូបករណ៍ព្រះរាជទាននៃសាកលវិទ្យាល័យឆៃយភូមិរាជភេត University Department វិស្វកម្មផ្នែក Production Engineering ដែលបានត្រូវរដ្ឋសភាកម្មប្រទេសថៃជ្រើសរើសជានិស្សិតឆ្នើមនឹងបានចូលគាល់ព្រមទាំងទទួលបានមេដាយមាសដែលប្រទានដោយព្រះមហាក្សត្រថៃនាឯព្រះបរមរាជវាំងទីក្រុងបាងកកប្រទេសថៃកាលពីឆ្នាំកន្លងទៅចាកូនខ្មែររបស់យើងគឺពិតជាមិនធម្មតានោះទេគឺទទួលបានមេដាយមាសដែលព្រះរាជទានផ្ទាល់ពីព្រះមហាក្សត្រថៃទៀតផងគឺក្នុងនាមជាសិស្សឆ្នើមដើម្បីចូលទទួលគឺពិតជាមិនធម្មតានោះទេបច្ចុប្បន្ននេះមានកូនខ្មែរយើងជាច្រើនរូបបានធ្វើការបន្តការសិក្សានៅបរទេសមិនថាតែនៅអាស៊ីនោះទេថែមទាំងនៅប៉ៃអឺរ៉ុបថែមទៀតផងហើយពួកគាត់ទាំងអស់គ្នាគឺពោពេញដោយចំណេះដឹងជំនាញនិងសមត្ថភាពតួយ៉ាងដូចជាបងប្រុសដែលមានឈ្មោះថាព្រំលីផេងគាត់គឺជានិស្សិតអាហារូបករណ៍ព្រះរាជទាននៃសាកលវិទ្យាល័យឆៃយភូមិរាជភេត University Department ផ្នែក Production Engineering ចាគឺត្រូវបានវិស្វកម្មប្រទេសថៃជ្រើសរើសជានិស្សិតឆ្នើមគឺគាត់ពិតជាមានសមត្ថភាពខ្ពស់មែនទែនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា